កាលណាគេមានអនុគមមួយយើងតែងតែឮគេឲ្យគេអធិនាដេរីវេតែឥឡូវនេះពាក្យថាព្រីមីទីវនោះមានន័យយ៉ាងដូចម្ដេចឥឡូវយើងមានអនុគម2អនុគម F ធំស្មើអិចការ៉េលើ2និងអនុគម F តូចពេលយើងគណនាដេរីវេអនុគមនេះគណនា F ធំនេះគណនានោះគឺ x ចែកដល់អី derivative derivative នៃអនុគម f ធំនេះស្មើនឹងស្មើនឹង f តូចកាលណាវាស្មើគ្នាកាលណា derivative f ធំស្មើអនុគម f តូចគេថាម៉េចគេថានេះ f ធំនេះគេហៅថា primitive នៃអនុគម f តូចអញ្ចឹងការសម្គាល់របស់យើងគឺថាកាលណាមានអនុគម2 derivative នៃអនុគម1នេះវាទៅជាស្មើនឹងអនុគមមួយនោះពេលនោះគេថាអនុគមនេះអនុគម F ធំនេះគេហៅថាជា primitive នៃអនុគម F តូចអញ្ចឹងណែ x ការ៉េនេះ x ការ៉េនេះវាមាន primitive primitive គឺអី primitive គឺ x + 3 + k មិនក៏ថាអញ្ចឹងមិនក៏គេថាវាមាន primitive អញ្ចឹងដោយសារថាមិនគិតថាអានេះជា primitive មិនគិតថានឹងជា primitive របស់អនុគម x ការ៉េដោយសារថា derivative វានេះកាលណាយើងរក derivative វាគឺអីឃើញ derivative មកអានេះវាទៅជា3មក3ខាងនេះមក3 x ការ៉េលើ3បណ្ណចៃគ្នាទៅនៅសល់ x ការ៉េព្រោះកានឹងវាសល់ derivative អានេះអនុគមទេ derivative វាសល់អញ្ចឹងគេថា x ការ៉េនេះ x ការ៉េនេះមាន primitive មានពី x គិតលើ3បូកកាអញ្ចឹងអានេះជា primitive របស់ x ការ៉េឬគេថា x ការ៉េមាន primitive វាគឺអាហ្នឹងស្អីហៅកាកាជាចំនួនថេកាវាអាចទេវាអាចកានេះវាអមបកាស្មើនឹង2ណែអានេះវាទៅជា primitive វាទៅ x អី x3លើ33លើ3បូក2ណែអាការនោះគឺបើសិនកាស្មើនឹង2នេះជាអនុគមមួយអនុគមនោះដោយសារតែកាណា derivative អានេះស្មើនឹង x ការ៉េអញ្ចឹងអានេះគេហៅ primitive របស់ x ការ៉េអញ្ចឹង ax ការ៉េនេះ x ការ៉េនេះមាន primitive របស់ x គិតលើ3បូក2អញ្ចឹងយើងសម្គាល់ចេះសម្គាល់ថាកាណាអនុគមយើងវា x ការ៉េ primitive វាទៅជា x គិតឡើងមកកម្រិតស្វ័យគុណឡើងមួយគឺថា x គិតលើ3គេថា x3 ត្រូវតែលើ3បូកកាកាជាចំនួនទេអញ្ចឹងគេដាក់បូកកាអញ្ចឹងអនុគម1មាន primitive កាលណាអនុគម degree ទី2 primitive ជាអនុគម degree ទី3ឥឡូវយើងមើលមួយទៀតណែ x3 អនុគមស្វ័យគុណ3កាលណា primitive វាត្រូវឡើងមក degree អញ្ចឹងវាត្រូវ x អី3បូក1ឡើង4អញ្ចឹង x4 លើ4បូកកាអញ្ចឹង primitive នេះជា primitive អញ្ចឹងអនុគម x3 primitive គឺ x4 លើ4បូកកាអញ្ចឹងកាលណា x2 យើងមើល x2 x3 លើ3 x3 វាថា x4 លើ4បើ x4 វាច្បាស់ទេ x5 លើ5បូកកាហើយអញ្ចឹងជាទូទៅបើ xn xn primitive វាច្បាស់ទេn បូក1ចែក n បូក1បូកកាអញ្ចឹងកាលណាអនុគមមានអនុគម1គេអាចគណនា primitive វាគណនាយ៉ាងនេះ
គឺគេនេះសម្គាល់ថាបើសិនអនុគមវា XN primitive វាឡើង degree វាឡើង1ឡើង1ឡើងបើថាវា2វាឡើង3ចែក3បើ x ស្មើគុណ3វាឡើង4ចែក4បើ XN វា XN អញ្ចឹងកាលណាយើងមានអនុគមមួយយើងប្រកាសជាអាចរោ primitive រោ primitive វាគណៈអនុគមស្មើគុណ N នឹង primitive គឺរូបមន្តយ៉ាងនេះឯងយ៉ាងនេះឯងអញ្ចឹងសរុបសេចក្តីមកយើងស្គាល់ហើយស្គាល់ស្អីហៅថា primitive កាលណា f ធំជា primitive f តូចលូត្រាតែ derivative នេះស្មើនឹងអាហ្នឹងនេះគឺតាមនិយមន័យដែលយើងស្គាល់ primitive ហើយការគណនា primitive ចំពោះស្វ័យគុណគេគណនាអញ្ចឹងគណនាគេចំណាំគណនាអញ្ចឹងនេះគឺជានិយមន័យរបស់ primitive ឥឡូវសរុបមកយើងមើលយើងមានរំលឹកឡើងវិញយើងមាន3មួយហៅ derivative មួយអនុគមងាយងាយមួយ primitive យើងមាន3យើងមាន3កាលណាយើង3ឥឡូវយើងមើលតើវាតកតោងគ្នាមិនឥឡូវខ្ញុំមានអនុគមមួយអនុគមអីខ្ញុំមានអនុគម exit អនុគម exit ណាខ្ញុំមានអនុគម exit derivative វាណា derivative តាមរូបមន្តគឺអី3អីក្រេ3អីក្រេនេះ derivative ដែលនេះជា derivative នេះគេអានយ៉ាង derivative គេអានយ៉ាងដល់ primitive គេថា derivative វាថយមកកម្រិត degree វាថយបើ degree ទី3 derivative វាគឺអីក្រេតែបើសិននេះ primitive degree វាឡើងគឺ x 4 លើ4បូកកានេះហៅថា primitive អញ្ចឹងអនុគមមួយគេអាចគណនា derivative គេអាចគណនា derivative គេអាចគណនា primitive គេអាចគណនា primitive អញ្ចឹងចង់ដឹងថា primitive នឹងត្រូវអត់យើងរោ derivative មករោ derivative ទៅឃើញស្មើនឹងអាហ្នឹងហៅការគណនារបស់យើងត្រឹមទៅហើយអញ្ចឹងនិយាយរួមទៅកាលណាយើងមានអនុគមងាយមួយអញ្ចឹងយើងតែងតែអាចគណនា derivative យើងអាចគណនា primitive ឥឡូវមើលមួយទៀត1 លើ x ចង់រោ derivative ចង់រោ derivative យើងដឹងហើយយើងធ្លាប់រោ derivative ហើយចង់រោ derivative សរសេរវាអីសរសេរវាទៅជាអីទៅជា a ស្វ័យគុណដក1អញ្ចឹង derivative វាទៅជាណែដក1មកនេះ x ដក1ដក1 x ដក2វាទៅអញ្ចឹង derivative ដល់ទៅជា primitiveprimitive គឺ log x ចឹងហ្នឹងឯង log x derivative log x គឺ1 លើ x ណា1លើ x អញ្ចឹងកាលណាមានអនុគម1លើ x ចំណាំមានអនុគម1លើ x គេអាចគណនា derivative បានគេក៏អាចគណនា primitive បានដែរចង់ដឹង primitive ត្រូវអត់គឺរោ derivative អានេះមកបើ derivative នេះស្មើអនុគមនេះនឹងវាត្រឹមទៅហើយឡើយមើលបួចទៀតអនុគមស៊ីនេះកាលណាមានអនុគមស៊ីនីសយើងដឹងថា derivative អី derivative របស់ស៊ីនីសគឺ cos នេះអូ primitive វាគឺអីគឺដកអីដក cos x ហេតុអីមកពី derivative របស់ cos គឺដក sin អញ្ចឹងដើម្បីឲ្យបានត្រូវ sin គេត្រូវដាក់ដកពីមុខអញ្ចឹង derivative របស់ដក cos គឺ sin x អញ្ចឹងអនុគម sin x ហ្នឹងគឺយើងអាចគណនា derivative វាគឺ cos x
យើងអាចជាអានីប្រីមទីវគឺដកកោស្ដេចនេះជានរូបមន្តងាយងាយរូបមន្តនេះអនុគមងាយងាយដើម្បីយើងមានអនុគមយើងអាចរកដេរីវេអាចរកប្រីមទីឥឡូវមើលមួយទៀតចំពោះកោស្ដេចកាលណាមានកោស្ដេចដេរីវេគឺដកស៊ីនអិចដកប្រីមទីវគឺស៊ីនគឺស៊ីនអិចគឺស៊ីនអិចមិនក៏ថាអញ្ចឹងមិនក៏ថាស៊ីនអិចដោយសារថា derivative របស់ sin គឺកុសត្រឹមតែនឹងអញ្ចឹងកាលណាយើងមានអនុគមមួយយើងតែងតែនឹកថាកាលណាមានអនុគមមួយគេតែងតែអាចករណី derivative ហើយក៏អាចករណីហើយក៏អាចករណី primitive មើលមួយទៀត ex នេះងាយទេដោយសារថា derivative ex នៅតែ ex ងាយទេprimitive វាគឺនៅតែ ex បូកកាហេតុបីបូកកន្លែងនេះខ្ញុំតិចប្រាប់បូកកាតំទោសតែមានបូកកាជានិចមានតម្លៃថេរមួយពួក derivative នេះគឺនេះបូកកាតែមានតម្លៃថេរមួយអញ្ចឹងអានគុំ ex derivative គឺ ex primitive គឺ ex បូកកាមើលមួយទៀតអនុគមអាជាអនុគមទេអាជាអនុគមទេកាលណាអនុគមទេ derivative អនុគមទេគឺ0 primitive របស់អនុគមទេគឺ ax បូកកាហើយដើម្បីមកពី ax derivative ax គឺ a derivative របស់កាគឺ0អញ្ចឹងកាលណាមានអនុគមទេយើងមាន primitive វាគឺ ax បូកកាអញ្ចឹងសរុបមកយើងមានអនុគមងាយងាយមានអនុគមងាយងាយយើងស្គាល់អាយរោគស្គាល់រូបមន្តនៃការរោគ derivative ហើយក៏ស្គាល់រូបមន្តនៃការរោគprimitive បញ្ហាសួរថាតើ derivative ដើម្បីអីលើកមុនខ្ញុំបានបញ្ជាក់ហើយ derivative គេអានេះ derivative កាលណាស្គាល់ derivative អាចឲ្យគេដឹងថាអាចឲ្យគេដឹងថាម៉េចអានគុំនេះកើតពីចុះយើងដឹងថា derivative គឺកំណើនគឺកំណើន px កើនមកឯកតាតាអនុគមនេះកើនប្រមាណឯកតាយើងចង់ដឹងអញ្ចឹងបើសិននេះវាកើនជាងកើនអាចថាបើសិននេះ x កើនឯកតាមកឯកតាតាអនុគមថយប្រមាណឯកតាអញ្ចឹង derivative គឺកំណើនក៏បានគឺការថយក៏បានគឺយើងចង់ដឹងថាបើសិនវាកើនបើសិនអនុគមកើនយើងចង់ដឹងថាបើ x កើនមកឯកតាបើ x កើនមកឯកតាតើ y កើនប្រមាណអនុគមកើនប្រមាណឯកតានឹងហើយគឺផលប្រយោជន៍របស់ derivative អាចឲ្យអនុឲ្យអាចឲ្យយើងដឹងថាអនុគមមួយកើនឬចុះបើកើនកើនប្រមាណឯកតានឹងផលប្រយោជន៍នៃការគណនា derivative ចុះ primitive គណនាដើម្បីអីប្រើដើម្បីអីយើងដឹងថា derivative ប្រើដើម្បីចង់ដឹងអនុគមកើនឬចុះបើកើនវាកើនប្រមាណឯកតាកើនប្រមាណដងតែបើ primitive នឹងមានន័យថាយ៉ាងដូចនេះយើងនឹងដឹងថាព្រីផលប្រយោជន៍របស់ primitive នៅមេរៀនក្រោយយើងតាមដានថាតើ primitive នឹងមានប្រយោជន៍អីគេប្រើនៅពេលណាអញ្ចឹងមេរៀនក្រោយខ្មែរលោតនឹងបញ្ជាក់ថា primitive មានប្រយោជន៍ដូច derivative ដែរគឺថាគេអនុវត្តដើម្បីអីដើម្បីអនុវត្តទៅផ្នែកមួយដែរដែលយើងនឹងតាមដានតាមមេរៀនក្រោយសូមអរគុណ